ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Vivo Y95 មួយគ្រឿងវាមានបញ្ហាជាប់កោដដៃពុកម៉ែបងប្អូនតោះឥឡូវយើងទៅមើលអំពីរបៀបធ្វើទាំងអស់គ្នាមុនដំបូងគឺយើងធ្វើការថតមួយយ៉ាងសិនមកពុកម៉ែបងប្អូនបន្ទាប់មកគឺយើងចុចមើលរូបថតហ្នឹងហើយយើងចុចសញ្ញាឧទាននេះពុកម៉ែបងប្អូនគឺយើងចុចអញ្ចឹងគឺយើងដើម្បីមើល model របស់វាណានេះ model របស់វា1807ពុកម៉ែបងប្អូនអញ្ចឹង1807នេះគឺ model របស់វាគឺ Vivo Y95 ណាហើយសម្រាប់ Vivo Y95 នេះដែរគឺយើងដោះដោយធ្វើការចាក់ test point ពុកម៉ែបងប្អូនព្រោះអីអា volume ខាងគៀនហ្នឹងគឺយើងចុចទៅវាលែង connect នឹង computer ហើយដល់ពេលវាលែង connect អញ្ចឹងយើងមានផ្លូវមួយផ្លូវទៀតគឺចាក់ test point ពុកម៉ែបងប្អូនណាហើយសម្រាប់model នេះដែរពុកម៉ែបងប្អូនគឺខាងខ្ញុំប្រើកម្មវិធី Unlock Tool សម្រាប់ធ្វើការដោះវាណាតែសម្រាប់ពុកម៉ែបងប្អូនបើមានកម្មវិធីអីចង់ប្រើកម្មវិធីនោះក៏បានដែរអត់អីទេឲ្យតែវាមានមុខងារសម្រាប់ដោះកូដដៃ model នេះណាហ្នឹងហើយពុកម៉ែបងប្អូនមុននឹងទៅតាមដានទស្សនាវីដេអូបន្តទៀតសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយហ្នឹងហើយសម្រាប់ចាក់ test point វាយើងត្រូវការដោះម៉ាស៊ីនពុកម៉ែបងប្អូនណាយើងត្រូវការធ្វើការដោះម៉ាស៊ីនវាដើម្បីយើង connect USB ទៅយើងចាក់ test point ទៅហើយយើង connect USB បានកុំព្យូទ័រស្គាល់នឹងទូរស័ព្ទហ្នឹងហើយសម្រាប់ model ផ្សេងគឺវាយើងគ្រាន់តែចុច volume បូក volume ដកគឺបានតែចំណែក model នេះពុកម៉ែបងប្អូនខាងក្រុមហ៊ុនគាត់ update version update ចុះឡើងធ្វើឲ្យចុច volume នឹងឡើងកើតគឺយើងមានវិធីសាស្ត្រធ្វើតាម test point ណាបានវាស្គាល់ជាមួយ computer យើងតោះនេះកម្មវិធីសម្រាប់យើងធ្វើការដោះពុកម៉ែបងប្អូន Unlock Tool ហើយនេះគឺជារូបភាព test point គឺខ្ញុំដាក់គៀនខាងស្ដាំនៅខាងក្រោមពុកម៉ែបងប្អូនគឺរូប test point ដើម្បីធ្វើការចាក់ឲ្យកុំព្យូទ័រឲ្យទូរស័ព្ទនេះទៅស្គាល់មួយកុំព្យូទ័របានកម្មវិធីនេះធ្វើការ remove កូដដៃបានមកពុកម៉ែបងប្អូនឥឡូវយើងទៅតាមដានទស្សនាបន្តទៀតសម្រាប់ Vivo Y95 នេះដែរគឺយើងចង់ចាក់test point មុនក៏បានដែរពុកម៉ែបងប្អូនយើងចាក់ test point មុនឲ្យវាស្គាល់កុំព្យូទ័រហើយចាំយើងចុចធ្វើតាមក្រោយក៏បានដែរអត់អីទេតោះឥឡូវយើងទៅចាក់ test point ទាំងអស់គ្នាហ្នឹងហើយសម្រាប់ការចាក់ test point យើងអត់ត្រូវប្រើប្រាស់ថ្មណាពុកម៉ែបងប្អូននេះរូបភាពខ្ញុំដាក់ពីលើនេះពុកម៉ែបងប្អូនមើលទៅណានេះគឺចាក់ឲ្យស្គាល់ហើយបានដោត USB ហ្នឹងតែប៉ុណ្ណេះគឺវាស្គាល់ទូរស័ព្ទហ្នឹងគឺវា connect ចូលកុំព្យូទ័រពុកម៉ែបងប្អូនណានេះឥឡូវយើងទៅមើលកន្លែង driver ទាំងអស់គ្នានេះវា connect ចូលកុំព្យូទ័រហើយនេះយើងយកកន្លែងនេះមកនេះ Qualcomm គឺវាស្គាល់ហើយអញ្ចឹងយើងចូលកន្លែងនេះមកបងប្អូនចូលកន្លែង function Qualcomm នេះមកហើយយើងយក brand នេះយក brand Vivo មកហើយកន្លែង model នេះយើងយក Y95 មកបងប្អូនហើយយើងចុចកន្លែងនេះណាដើម្បីធ្វើការ remove កូដដៃពេលដែលយើងចុចទៅគឺវាធ្វើយក auto តែម្ដងបងប្អូនណាពិតជាងាយស្រួលមែនតើយើងប្រើប្រាស់កម្មវិធីសម្រាប់ដោះអត់យូរទេបងប្អូនគឺវាធ្វើមួយផ្លែដែរណាតោះឥឡូវយើងទៅមើលលទ្ធផលវាទាំងអស់គ្នាតើវាធ្វើការនេះបងប្អូនអញ្ចឹងវាធ្វើហើយតែមួយផ្លែនេះវាបញ្ជាក់នេះ user data OK IOP OK អញ្ចឹងមានន័យថាការដោះរបស់វាហ្នឹងគឺវាដោះបានទាំងលេខកូដដៃដោះបានទាំង IOP បងប្អូនវាពិតជាងាយស្រួលមែនតើឥឡូវបកមកខាងលើទូរស័ព្ទយើងវិញយើងធ្វើការដកឌុយហើយកាប់ជើងថ្មបងប្អូនពេលចាក់ test point យើងអត់ប្រើប្រាស់ថ្មណាបងប្អូនគឺយើងដកអញ្ចឹងមកណាដល់ពេលកាប់ជើងថ្មហើយយើងធ្វើការបើកទូរស័ព្ទមើលថាវាដាច់អត់បងប្អូនណា
lỡ bông mang bông rong chăm thân tới cái lại nó hiện dụ đá ta nhom xong kha video đấy bông mang bông đầm bay có mau off lại p bọc bông mang bông bông dụ hay ní việc đại những hiện dụ đã pan nhà thế đó việc đại hỏi cứ về tranh giấy bông mang bông về tiêm theo ao dương format data mà xa tiến á dương format ở nó format tam cảm thấy việc toàn đánh lo những dương thua ca format cái lại những đánh mà đồng tiến bàn dương chốt reboot system thay mày nè mà lại dương thua ca format dạng máu chạy để chốt mồi ở máu hay bật tọa máu cứ dương dâu lại đi bông mang bông đi reboot system thay mày reboot system nhú system reboot bông mang bông xong tốt nè hay bật tọa máu dương ở thưa ca rong trăm ba chi mà sẽ tốt tiết bông mang bông lại nâng về thua ca rong trăm bài hiện dù đấy nè buổi về thua ca đầm bay về thua ca reboot system thay mày về nâng mình nổi thay mày nè dẫn một mai bông bông rong trăm tích đó về ắt dù thế lại nè nè bông mai bông bông viết tranh nháy bông mai bông bông dẫn dương từ xa activate mới ta cả đọc cột đáy nâng remove AOP bao dưỡng ban chụp chạy out bông mai bông bông tỏ lại dương từ tam đan tu sna video và to tiết muốn nâng từ tam đan tu sna video tiết bông mai bông bông complete chui chót subscribe channel một bóng đó follow page like share đầm bấy chụp nên đầu video crow tiết nè mà lấy dương connect nó dương skip nó lại những bông mai bông nè phụ ấy việc đánh cô gọi là khao này mình chỉ bàn nhà ấy đây nè dương thơ ca skip tiền máu nè nè bông mai bông bông dẫn ca remove câu đại dưỡng cứ ban chục chơi rồi phê rồi vậy nè cứ ban chục chơi rồi phê rồi về nghe sủ đá đây cứ dương đọc đội cầm thi vậy không dẫn nơi không video đấy cứ miền là pan nắng đấy bông mai bông bông chỉ trong khỏi complete chui chót subscribe channel mới phóng follow page like share đầm bấy chụp nên video rồi ở cuốn chìm lía